្រឹះស្ដីនៃការអនុវត្តគឺជាផ្នែកមួយដ៏សំខាន់ដែលគណៈគ្រប់គ្រងក៏ដូចជាលោកគ្រូសាស្ត្រាចារ្យនៃសាកលវិទ្យាល័យជ្រុបគ្រងតែងតែយកចិត្តទុកដាក់នៅក្នុងការបង្ហាត់បង្រៀននិងផ្ដល់ជូនទៅដល់សិស្សនិស្សិតដែលកំពុងសិក្សានៅទីនេះផ្ទាល់ដោយឡែកកម្មវិធី2នាទី PNGM នឹងនាំអ្នកទាំងអស់គ្នាទៅតាមដានទស្សនានៅសកម្មភាពអនុវត្តផ្ទាល់របស់និស្សិត IT ឬមួយផ្នែកព័ត៌មានវិទ្យានៃសាកលវិទ្យាល័យជ្រុបគ្រងក៏នឹងបង្កើតបញ្ជាទៅលើឡានដូច្នេះទៅតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទជំរាបសួរខ្ញុំបាទឈ្មោះសៀមប៉ាសិតជានិស្សិតឆ្នាំទី3នៃសាកលវិទ្យាល័យជ័យកំប្រងផ្នែកព័ត៌មានវិទ្យាថ្ងៃនេះដែរពួកខ្ញុំក៏បានលើកនៅកម្មវិធីថ្មីមួយរបស់ខាងមហាវិទ្យាល័យព័ត៌មានវិទ្យាគឺការប្រកួតរ៉ូបូតដោយឲ្យរ៉ូបូតដើរតាមស្វ័យប្រវត្តិហើយក្នុងកម្មវិធីដែរមានការចូលរួមនិងជួយគ្រប់គងដោយខាងមហាវិទ្យាល័យព័ត៌មានវិទ្យានិងសាកលវិទ្យាការនៃសាកលវិទ្យាល័យជ័យកំប្រងផងដែរផលបាកទី1សម្រាប់ក្រុមរ៉ូបូតរបស់ពួកខ្ញុំនេះគឺការធ្វើ hardware ដែលការធ្វើ hardware ហ្នឹងគឺមានការលំបាកខ្លាំងដោយសារតែយើងមិនស្ទើរមានជំនាញនិងស្ទាត់ជំនាញទៅលើការធ្វើ hardware នោះទេប៉ុន្តែចំណែក software វិញក៏វាមិនមែនជារឿងផលបាកអីធំដុំសម្រាប់ពួកខ្ញុំដែរពួកខ្ញុំគឺជាអ្នករៀនខាង software ដូច្នេះការសរសេរ code ក៏ជាកត្តាមួយដែលធ្វើឲ្យពួកយើងងាយស្រួលហើយផលលំបាកទី2ហ្នឹងគឺការប្រកួតនេះគឺមានការចូលរួមពីឆ្នាំទី1ឆ្នាំទី2និងឆ្នាំទី3ដែលផលបាកធំបំផុតគឺសម្រាប់ពួកបងប្អូនដែលសិក្សានៅឆ្នាំទី1ដោយសារតែគាត់មិនទាន់មានបច្ចេកទេសឬក៏តិចនិចក្នុងការសរសេរកូដដើម្បីធ្វើឲ្យឡាននេះដើរបានល្អនេះដែរក្រោយនេះខ្ញុំបាទនិងក្រុមរបស់ទាំងអស់គ្នាគឺសូមអរគុណដល់គណៈគ្រប់គ្រងដល់ហៅពេងដែលបានចូលរួមគ្រប់គ្រងនិងផ្ដល់ជាមតិច្បាស់និងបទពិសោធន៍ដល់ពួកខ្ញុំបាទក្នុងការប្រកួតកម្មវិធីនេះ